ផឹកស្រាក្រោមដួងច័ន្ទបេះដូងប្រេះស្រាំទ្រង់ខ្ទេចខ្ទាំព្រោះតាមានមេចិត្តរយពាន់មកតាមិនទាន់ធ្វើមកស្ទៀងព្រះច័ន្ទយប់នេះរះដូចជារៀងប៉ែលយ៉ាងមិនដឹងទេតាអ្នកខូចចិត្តដូចខ្ញុំដែរឬយប់នេះពេលដែលខ្ញុំងើយមើលព្រះច័ន្ទពិបាកចិត្តឡើងកប់ហ្មងខកពីយប់មុនមុនមានអូននៅក្បែរបងអង្គុយផឹកតែគូនឹងមានស្នាមងើយមើលព្រះច័ន្ទតែយូរយូរទៅអូនបែរជាសាំថាមករងកម្មពេលនៅក្បែរបងមុននឹងអូនចេញទៅអូនបានប្រាប់ពីមូលហេតុគឺជាចំណុចដែលយើងមិនត្រូវគ្នាជាច្រើនពេលទំនេរអូនចូលចិត្តដាសោភីងតែបងវិញពេលទំនេរបែរជាចូលចិត្តដារឹកខ្យងតាមវាលស្រែទៅវិញយប់ឡើងបងតែងតែអង្គុយផឹកតែតែងកំណាបក្រោមដួងច័ន្ទតែអូនវិញបែរជាចូលចិត្តចូលក្លឹបទៅវិញហើយរឿងសំខាន់ដែលអូនចង់បែរពីបងអូននិយាយថាបងផោមលឺៗពេកបញ្ហានឹងអូនក៏ដឹងដែរថាមានអ្នកណាទុបជាប់វាមកតិចមកខ្លាំងស្រេចតែ Master ខ្យល់វាមកពីក្នុងឯតាតែនេះគ្រាន់តែជាលេះដែលអូនចង់បែរពីបងតែប៉ុណ្ណោះឯងលេះលេះកប់សេរីមកលេះហ្នឹងថ្ងៃមុនមានលិទ្ធថ្ងៃនេះបែរជាអត់លិទ្ធព្រមលិខិតពិតជាមិនទៀងម៉ែពេលដែលអូនចេញទៅគ្រាន់តែទុកអនុសាវរីយ៍មួយក៏មិនបានសូម្បីតែស្បែកជើងបងពាក់ជាប់នឹងជើងក៏អូនក៏ឆក់យកទៅដែរហើយបងសួរថាយកទៅធ្វើអីអូនថាយកទៅឆ្កែពាក់ឆ្កែជិះពាក់ស្បែកជើងដែរខ្ញុំសួរគេថាគេល្អជាងបងមែនទេមិនជាអូនចោលកអ្វីម្នាក់នេះទៅយកគេគេក៏តបវិញថាអូសងសារថ្មីគេស្ទីលលខប់ហ្មងខ្ញុំរកពាក្យអ្វីនិយាយលេងចាញ់មិនត្រឹមតែធ្វើមុខភ្លើមើលគេដើរចេញតែប៉ុណ្ណោះស្រាលីទឹកភ្នែកលោកអូនពេកស្ទើរបែកទ្រូងហើតើដឹងទេមីមីបងនឹកត្រាំត្រើអាធ្រាតជ្រៅណាស់ហើយនឹកបងទេព្រោះលឹងទឹកភ្នែកបងសុំមិនមែនគ្មានបញ្ហាហេតុអ្វីជីវ៉ាហាន់ដូចជាធ្វើជំរាបសួរលោកខាងភ្លុករត់ខ្មោចមែនទេនោះមែនទេខ្ញុំជួបកលៀងតាខ្ញុំកំពុងផឹកស្រាតែកំណាប្រាប់ដូនច័ន្ទអូបាទសំទោសច្រឡំលេងអីចឹងបាទនេះអាងប់ស្អែងជុករត់ខ្មោចប្រហែលថ្ងៃនេះគ្មានអនាឆាតមកសោះអាយ៉ាលោកបងឆែកឆែកខលបងអីតាហៅជួបកលៀងហៅលោកបងឥឡូវនឹងសែនកំពុងតែអង្គុយផឹកស្រាក្រោមដូនច័ន្ទហើយថៃបានសែនគឺរឿងសងសាបែកចិត្តបែកគិតបែកខ្វល់បើគេរោបានយើងរោបានអីមិនអត់មែនមកយូកាកាហ្វេផឹកកាហ្វេប្រេនមិនធូរអារម្មណ៍សិនណាថាម៉េចលបងយូកាកាហ្វេផ្លូវ310ផ្លូវ310មែនទេអូខេបាទលបងខ្ញុំទៅដល់ហើយលបងតោះអ្នកទាំងអស់គ្នាទៅផឹកកាហ្វេប្រេនជាមួយខ្ញុំនៅយូកាកាហ្វេលបងឆាយឆាយគាត់ខលហៅខ្ញុំមិញហ្នឹងណាតោះទៅទាំងអស់អូនញ៉ាំបាយនៅអូននឹកបងអត់អឺឲ្យខ្ញុំខុសអីបងបងអត់ខុសទេតែបងជិះចោលផ្លាត់មានអីខ្លះឆាប់ជួចចេញមកអស់មកមានតែទូរស័ព្ទឲ្យទូរស័ព្ទមកកំពុងនិយាយមួយហាន់នីហាន់នីឲ្យស្អាតអត់អូស្អាតឡង់កប់អូមិនសុំនិយាយមិនមកអាឡូអូនខ្ញុំចោលឥឡូវខ្ញុំកំពុងតែផ្លន់ហាន់នីអូនឯងឲ្យមិនវិញអាឡូអូនមកប៊ីស៊ីតិចណាចោលកំពុងតែផ្លន់ចំអ
នេះឆ្លើយអ៊ីនផាទូរស័ព្ទចូលវិញមិនបាច់ក្បាលលើអីចុះអញចុះវាទៅណាអានេះស្នាបាត់ណូណូណូចុះអាចរៃមិនចាំបាច់មកធ្វើចោលទេលើក្រោយបើយើងឃើញឯងធ្វើចោលទៀតនោះយើងស៊ីស៊ីនពួកឯងមិនខានទេអឺខ្ញុំសុំធ្វើចោលឲ្យបាច់អស់ទេតើឯងមានបច្ចការអ្វីមួយដែលយើងតាមវិធីឧខងអេតែគេឡើងមកវាគឺគេមានការនោះហើយឯងសុចឆ្លើយខ្លាំងម៉េចចូលដំណើរទីដឹងបើឯងប្រាប់យើងអងដឹងយើងទៅសួរឯងទៅឲ្យយើងសុំទៅចោះដែរហេកុំសួរច្រើនខ្លាំងពេកឯងមិនចាំសុំទោសស្អីទេយើមិនយកទោសយកបេះស្អីនោះទេឥឡូវយើងចាំសួរបន្តិចតើបានទេបើលោកមហាទីមកសួរយើងទៅហើយបើយើងឆ្លើយក៏មិនកើតដែរចង់សួរពីអ្វីឆាប់សួរភ្លាមមកកុំអូសឡាខ្លាំងពេកយើងមានណាត់ទៅក្លោខេជាមួយហាននេះយើងផងវើយយើងចង់សួរថាចេះតើចំឡងខនបានប្រាក់ខែស៊ីដែរទេចំឡងខនគឺប្រាក់ផងបានទេបាត់ធោស្មាតារឿងស្អីគឺរឿងប្រាក់ខែតាមែនទេមានតែគេប្រើឯងហ្វ្រីហ្វ្រីទីឧខងចឹងយើងចង់ដឹងបានទេតើប្រាក់ខែប្រហែលដែរទេចង់ដឹងខ្លាំងណាស់បើថោពេកយើងមិនធ្វើទេគុំអីអីណាឧខងយើងបានស្គូព្រះអង្គហើយប្រាក់ខែនេះមិនថ្លៃបាទទីគឺមួយលំមោអាចចាយបានបាននិយាយទៅទាំងបីថ្លៃបាយគឺព្រឹកទាំងដូចឯងបងពុករួមទាំងបីឯងទៅបិទបាត់ឲ្យប្រសងខាងទៀតស្រាប់តែខុសគឺច្រើនដែរអើយនៅខ្វះច្រើនខ្លាំងណាស់តើចង់ទៅខ្វះអីដែរទេគឺការទូរស័ព្ទការទូរស័ព្ទអើយបើយល់ឡើងទៅទេយើងត្រូវកាញ់ញ៉ែខ្លាំងណាស់ហានមីយើងច្រើនពុតធូអ៊ូខងបានមួយព្រីមថែមទាំងលីបាយទាំងដូចថែមមកទៀតហើយលើកឯកទៀតទៀតដូចថ្លៃការទូរស័ព្ទទៀតអត់អីទេតាចាំយើងប្រាប់ព្រះអត់ឲ្យឲ្យគេកោះឲ្យឯងក្នុងមួយខែ5ដុល្លារហើយយ៉ាងមិនដែរចាំយើងឲ្យគេតខ្វាយខ្វាយជប់នឹងកតីសេះឲ្យឯងទៀតផងណាឧខងអីចាស់សង្ខាតែចំឡងធ្វើជាមួយយើងតើជាស្រីឬក៏ប្រុសទៅឲ្យប្រាប់បានទេចំណែកសង្ខាតែចំឡងធ្វើជាមួយនឹងឯងទៅគឺជាស្រីមិនបែរជាប្រុសនោះទេហើយហេតុអីក៏មកយកមនុស្សប្រុសមកចំឡងធ្វើទៅយកមនុស្សស្រីមកទៅស្អីលោកខ្លាចយើងរំលងគេទេមែនទេបើឯងចង់រំលងក៏រំលងទៅប៉ុន្តែយើងសុខតាមឲ្យហើយណាប្រយ័ត្នទៀតបាច់ងប់អើយព្រោះអីសំខាន់ជាងប្រកទីយើងបោកឯងនេះទេតាបានហើយតើការងារនេះឯងធ្វើឬក៏មិនធ្វើអញ្ចឹងយើងតែក៏បានដែរតែយើងសុំរឿងមួយបានទេតើឯងសុំរឿងអ្វីទៅឧខងមុននឹងយើងទៅចំឡងធွာយើងចង់បង្គួនចៅយើងទៅញ៉ាំមីសុបហើយស្គូសិនបានទេ
ចុះមានសុំតែឯងនិយាយទៅតើឆ្ងាញ់ដែរទេអ៊ំខងនិយាយចិត្តកាដែរឆ្ងាញ់ឡើយចុះមិនដែរទេមានអីសុកតាសុកតាវ៉ៅសៅទីទុយអាយគឺថាវោហួរតាមែនទេ Yes sir យើងចង់ចាក់កំឡាំងថ្មីពីមីឃ្លៀអូខេនៅលើដីមានផ្ទះនៅលើផ្ទះមានក្រែមួយហើយនៅលើក្រែមានកូនក្រមុំដ៏ស្រស់ស្អាតម្នាក់យើងចង់សួរថាតើលើកូនក្រមុំតើមានអ្វីទៅនៅលើកូនក្រមុំច្បាស់ជាមានកូនកំឡោះហើយខុសហើយលើកូនក្រមុំក៏មានភួយតើហេតុអីទៅព្រោះតែកូនក្រមុំនោះគឺនៅ single ប្រុសម្នាក់តែកំណាប់នៅលើទូកតាំងពីថ្ងៃនេះដល់ថ្ងៃលិចតាំងពីទូកដែរដល់ទូកលិចតើហេតុអ្វីទៅគេនោះគឺនិស្សិតផ្នែកសង្ខាខុសហើយគេគឺមនុស្សឈួតអេក្រុនបើប្រសាបន្ទប់លំប៉ាងមួយវះជា2ដាក់សសក់2-3ចំណិតដាសឡាត់ដាសាច់ចូលចាក់ទឹកម្ទេសចូលច្រូចច្រូចតើគេហៅថាម៉េចគេហៅថានំប៉ាំងដាសាច់ខុសហើយគេហៅថានំប៉ាំងបាត់ទេលោកមិនតបឆាយឆាយសាហាវក្រាន់បាល់ស្រីឆ្នាស់ស្អាតម្នាក់ញ៉ែមិនព្រមឲ្យសុំស្នេហ៍ក៏មិនបានលងលោមយ៉ាងណាក៏មិនព្រមអណិតតើត្រូវធ្វើយ៉ាងម៉េចទៅលោកមិនតបឆាយឆាយលោកក៏ត្រូវចូលស្ដីខុសហើយត្រូវចាំលោកត្រីត្រូវការទឹកសត្វមនុស្សត្រូវការប្រឹក្សាជនហោះត្រូវការវិហារមនុស្សស្លាប់ត្រូវការបច្ឆាយាយត្រូវការស្លារីឯតាត្រូវការតែហើយចូលមនុស្សខ្វះស្នេហ៍ត្រូវការអ្វីមនុស្សខ្វះស្នេហ៍ត្រូវការអ្នកថែខោហើយត្រូវទៅកោះពេជ្រហើយទៅធ្វើអីទៅញ៉ែគ្នាបើចង់ញ៉ាំប៊ឺហ្គឺនៅកោះពេជ្រចង់ញ៉ាំភ្លើមន់នៅមាត់ទន្លេចង់ញ៉ាំកាហ្វេនៅផ្សារសិលាចង់ញ៉ាំសាំងវិចនៅផ្សារកដាលហើយមិនចង់ចេញពីផ្ទះតែធ្វើយ៉ាងម៉េចទៅចូលឲ្យបើចង់ស៊ីគ្រប់ទឹះទីម្លងម្លងបត់ចេញពីផ្ទះបានណាទិញមកឲ្យស៊ីហើយចុះមិនដោតឡូតអេបញ៉ាំ24នៅក្នុង Play Store ឬក៏ App Store នៅក្នុងទូរស័ព្ទ